បទយូហ្គានៅតាមដងផ្លូវដែលចរាចរកំពុងមមាញឹកគួរសំនីមុខក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់មានប្រជាពលរដ្ឋប្រមាណ7200នាក់បានចូលកាន់បដាតវ៉ាដោយសន្តិវិធីប្រជាពលរដ្ឋទាំងនេះអះអាងថាខ្លួនជាជនរងគ្រោះពីផលប៉ះពាល់ដីធ្លីដែលបង្កឡើងដោយការសាងសង់ប្រលានយន្តហោះថ្មីលើទឹកដីស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលមានចម្ងាយប្រមាណ740គីឡូម៉ែត្រពីតំបន់រងគ្រោះបញ្ហាដីធ្លីមកក្រសួងរៀបចំដែនដីប្រជាពលរដ្ឋទាំងនោះបានចំណាយពេលវេលាជិត2ម៉ោងដើម្បីមកតវ៉ាឲ្យក្រសួងទទួលបន្ទុកកិច្ចការសំខាន់មួយនេះផ្ដល់បានកម្មសិទ្ធិដីធ្លីព្រមទាំងការអភិវឌ្ឍនៅនឹងកន្លែងដល់ពួកគេស្ពីបាយទឹកនំចំណីដើម្បីមកតវ៉ាបង្ហាញថាប្រជាពលរដ្ឋមានការជំនះយ៉ាងខ្លាំងសម្រាប់ទទួលបានការរស់នៅមួយប្រកបដោយសន្តិភាពពេញលេញគ្មានការគំរាមកំហែងប្រជាទាំងស្រីទាំងរហ័កចង់បានយ៉ាងខ្លាំងនៅបានកម្មសិទ្ធិដីធ្លីទើបនាំគ្នាស្រុះស្រួលមកទាំងឡាននិងម៉ូតូដែលជាមធ្យោបាយផ្ទាល់ខ្លួនស្ត្រីម្នាក់នេះក៏ដូចគ្នាដែរបានធ្វើដំណើរតាមឡានជាមួយប្រជាពលរដ្ឋផ្សេងទៀតដោយលោកស្រីថាដីរបស់លោកស្រីមានបញ្ហានឹងក្រុមហ៊ុនប្រលានយន្តហោះថ្មីនេះលោកស្រីអ៊ុងស៊ីមសង្កត់ធ្ងន់ថាសម្បីផ្ទះដែលខ្លួនរស់នៅក៏ត្រូវបានគេគូសលេខសម្គាល់ផងដែរដីធ្លីផ្ទះខ្ញុំនឹងគឺពាក់ព័ន្ធជាមួយប្រលានយន្តហោះថ្មីអញ្ចឹងគេដាគូគូបងលេខហើយអញ្ចឹងគេមានមណងថាអត់ឲ្យពួកខ្ញុំរស់នៅទីនឹងទេអញ្ចឹងបានពួកខ្ញុំតវ៉ាសុំគាត់អភិវឌ្ឍនៅនឹងកន្លែងហើយសុំបានកម្មសិទ្ធិចាព្រោះខ្ញុំសម្រាប់ខ្ញុំវាអត់អយុត្តិធម៌សម្រាប់ខ្ញុំព្រោះអីនៅទីនោះគឺគេក្រុមហ៊ុនអីគេអាចធ្វើបានគេអាចអភិវឌ្ឍបានតែចំណែកខ្ញុំមិនបានអត់អភិវឌ្ឍបានដីនោះក៏ដីផាន់រត់ដូចគ្នាហ្នឹងដីបឹងគឺដីផាន់រត់ដូចគ្នាតែគេអាចអភិវឌ្ឍបានតែចំណែកខ្ញុំជាពលរដ្ឋមិនអត់អាចអភិវឌ្ឍបានអញ្ចឹងខ្ញុំអត់អស់ចិត្តខ្ញុំឡើងមកតវ៉ានៅក្រសួងដែនដីចំពោះស្ថានភាពរស់នៅបច្ចុប្បន្នត្រូវបានស្ត្រីដែលរស់នៅតំបន់រងគ្រោះអ៊ុងស៊ីមទម្លាយថាធ្លាប់មានការស្នើឲ្យដោះដូរជាធ្នូនឹងការចាក់ចេញពីតំបន់នោះតែយ៉ាងណាស្ត្រីវ័យចំណាស់រូបនេះបញ្ជាក់ថាខ្លួនចង់នៅទីនេះព្រោះមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់ឥឡូវនេះអត់ទាន់ដឹងថាគេឲ្យអីទេអើយគេអត់ទាន់មានថាឲ្យអីយើងទេនៅឡើយប៉ុន្តែគេគូផ្ទះយើងហើយអញ្ចឹងអើយអើយបើនេះកន្លែងខ្លះគេឲ្យដូចថាមាន11ផ្ទះពីមុនគេឲ្យ1500ចាតែពួកខ្ញុំនេះអត់ព្រមយកទេហើយអើយខ្ញុំចង់រស់នៅកន្លែងហ្នឹងព្រោះកន្លែងហ្នឹងខ្ញុំរស់នៅស្រួលមានទីពេទ្យមានសាលារៀនមានវត្តអញ្ចឹងមានចិត្តកន្លែងដែលពួកកូនខ្ញុំធ្វើការគឺស្រួលរស់នៅចាអញ្ចឹងខ្ញុំចង់នៅទីនឹងពរដ្ឋម្នាក់មានឈ្មោះថាសុនសំបូមកពីទំនប់កៅ4ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានរំលឹកពីសាវតាដែលនាំឲ្យប្រដ្ឋនាំគ្នាមកតវ៉ាជាថ្មីម្ដងទៀតនេះបរិសសម្បល់ស្រុកអែមសុនសំបូអះអាងថាទោះប្រដ្ឋរស់នៅលើដីនេះយូរហើយក្ដីតែពេលចង់សាងសង់អ្វីមួយមិនត្រូវបានអនុញ្ញាតនោះទេដោយសារតែ
ដីពួករបស់ពួកខ្ញុំនឹងរស់នៅយូរហើយហើយខាងមានដីមានអីហ្នឹងយើងធ្វើផ្ទះក៏អត់បានដែរដោយសារតែខាងសន្តិសុខពលលានអីហ្នឹងគាត់មកហាមឃាត់ឲ្យមិនឲ្យយើងធ្វើមិនឲ្យសាងសង់ផ្ទះហ្នឹងបាទទោះបីជាក្រសួងរៀបចំដែនដីធ្លាប់អើពើលើករណីនេះតែប្រតរងគ្រោះសុនសម្បូរបញ្ជាក់ថាមិនទទួលបានលទ្ធផលអ្វីនោះទេអត់មានទទួលបានលទ្ធផលអីទេហើយខាងក្រសួងគាត់បានទេតែម្ដងដែរទេទៅសួរថាដីដែលពួកខ្ញុំប៉ះពាល់នឹងមានចំនួនប្រមាណហិតតាហើយដោយសារតែអត់ទាន់បានវាស់ជាក់លាក់អញ្ចឹងពួកខ្ញុំក៏អត់ទាន់ច្បាស់ថាប្រមាណដែរបាទហើយតាំងពីពេលនោះមកលេខដែលខាងក្រសួងឲ្យទៅលោកសុកយួរតែសុំតួនាទីនិងតំណែងឈ្មោះមុខការងារគឺគាត់អត់បានប្រាប់ទេប៉ុន្តែគាត់នៅក្នុងក្រសួងហ្នឹងគាត់បានវាយត្រានិងឲ្យលេខទូរស័ព្ទទៅពួកខ្ញុំហើយក៏តាក់ទងអត់ចូលទេកំដៅព្រះអាទិត្យហាក់បញ្ចេញកំហឹងចំនួនពលរដ្ឋដែលចូលតវ៉ាម៉ោងមិនទាន់ផុតប្រលឹមស្រួលបួលផងពលត្រឹមម៉ោងជាង9ព្រឹកប៉ុណ្ណោះតែកម្ដៅព្រះអាទិត្យវិញបានធ្វើឲ្យប្រដ្ឋដែលតវ៉ាសឹងតែមិនអាចទប់ទល់នឹងកម្ដៅនេះបានឡើយលោកសុកបន្ធីដែលកំពុងបាច់ញីចោកអាវនិងជាប្រដ្ឋរងគ្រោះម្នាក់ដែរនោះបានលើកឡើងថាការរស់នៅទំនប់កៅ4មានផលលំបាកណាស់ព្រោះមិនអាចសាងសង់អ្វីនោះទេលោកមិនភ្លេចបញ្ជាក់ថាពេលខ្លះមានការចាក់ដីសឹងលេខដបលផ្ទះរបស់ពួកគេបាទផលលំបាកទី1អេសាងសង់ផ្ទះសំបែងបន្តទៀតក៏មិនបានខាងសន្តិសុខខាងពលានហាមឃាត់ហើយនៅរុះរើនឹងទី1ទី2ប្រឈមនឹងការចាក់ដីលុបមកចောင်းដល់ដបូលផ្ទះបើសិនណាជាទឹកគេបង្ហូរមកវាអាចនឹងលិចផ្ទះឬក៏បាក់ផ្ទះអញ្ចឹងបាទនឹងទី2ទី3វាប្រឈមនឹងការដាច់ផ្លូវហើយនឹងធ្វើដំណើរវាមិនរួចការកូនរៀនឬមួយក៏យើងធ្វើដំណើរទៅរកស៊ីធ្វើការអីចឹងណាហ្នឹងដោយឡែកពលរដ្ឋម្នាក់ទៀតឈ្មោះថានុកចន្ទនីបានលើកឡើងស្រដៀងគ្នាពីផលលំបាកនៃការរស់នៅនាពេលបច្ចុប្បន្នលើដីក្បែរប្រលានយន្តហោះសាំងសុងថ្មីនេះលោកស្រីនុកចន្ទនីបញ្ជាក់ថាលោកស្រីមានដីប្រមាណ1ហិកតានៅក្នុងតំបន់នោះនឹងទ្រាំរស់នៅទាំងវេទនីខណៈធ្វើអ្វីក៏មានការតាមដានជាប់ជានិច្ចប៉ះពាល់ដីប៉ះពាល់ផ្ទះអស់ណាដីដែលជាពរដ្ឋនៅក្នុងប៉ះពាល់ទាំងអស់គ្នាណាចារស់រាល់ថ្ងៃរស់នៅតាមលំបាកវេទនាបើធ្វើស្អីក៏សន្តិសុខតាមមើលដែរមិនឲ្យយើងសង់ផ្ទះសង់អីចឹងណាពូតាផ្លូវមិនឲ្យចង់ទេតាផ្លូវមិនចង់ឲ្យជីផងសំណងអត់មានឲ្យសំណងជាពរដ្ឋហងគិតថាបាញ់លេខផ្ទះបង់លេខផ្ទះជាពរដ្ឋទាំងអស់ហ្នឹងបង់លេខផ្ទះទាំងអស់ហ្នឹងមកពីប្រភពតែមួយបញ្ហារបស់ប្រជាពលរដ្ឋគឺតែមួយដូចគ្នាការចំណាយពេលវេលាមកទីនេះគឺត្រូវបានប្រត់រងគ្រោះទាំងនោះសង្ឃឹមថាក្រសួងរៀបចំដែនដីនឹងមានដំណោះស្រាយសម្រាប់ពួកគេលោកស្រីលៃហូនលើកឡើងថាអីសង្ឃឹមថាឲ្យពួកខាងក្រសួងជួយមើលប្រជាពលរដ្ឋដែលខ្សត់ខ្សោយនឹងផងព្រោះខ្សត់ខ្សោយណាស់លំបាកណាស់រាល់ថ្ងៃនេះពួកខ្ញុំដាក់មក2ដងដងហ្នឹងហើយតំណងអីក៏អត់មានដែរពួកខ្ញុំចង់រស់នៅក្នុងកន្លែងហ្នឹងហ្មងដោយសារពួកខ្ញុំអត់មានលទ្ធភាពទៅធ្វើអីរយឡើងណាទៀតបានទេបាទខ្ញុំសង្ឃឹមតែលើក្រសួងគឺគឺគាត់មានសិទ្ធិធំក្នុងការសម្រេចលើក្រសួងខ្ញុំជឿជាក់លើក្រសួងថាក្រសួងគាត់អាចធ្វើបានអញ្ចឹងតែយើងយកបាយមកហើយគាត់តែចេញ
យើងថាយើងស្គាល់ថាឲ្យលើកសំដីហើយវាមិនទាក់ទងតាមពលានទៅដល់បងអីលេងទៅខ្ញុំខ្ញុំតែតែតាមមកខ្ញុំនឹងខែងឡើងទៅខែងទៅសិនណាខែងមួយសិនចាំនៅពេលដែលតវ៉ាបានជាង1ម៉ោងពលរដ្ឋទាំងអស់មិនអាចរងចាំបានទៀតនោះទេព្រោះមន្ត្រីក្រសួងដែលបានមកសាកសួរបន្តិចក៏បាត់ខ្លួនទៅវិញពលរដ្ឋហាក់ឡៃមានសន្តិវិធីតវ៉ាក៏នាំគ្នាបាត់ផ្លូវច្រកចិញ្ចូលក្រសួងរៀបចំដែនដីសូម្បីអ្នកដែលត្រូវចិញ្ចូលក្រសួងដើម្បីធ្វើសំណុំរឿងផ្សេងៗក៏ពលរដ្ឋសូមអនុគ្រោះមិនឲ្យចេញនឹងចូលដែរយ៉ាងណាបន្ទាប់ពីមិនអាចតទល់នឹងសកម្មភាពបិទផ្លូវរបស់ប្រជាពលរដ្ឋតំណាងក្រសួងបានលេចមុខមកចរចានិងហៅតំណាងពលរដ្ឋប្រមាណ5ទៅ6នាក់ចូលទៅក្នុងជជែកគ្នាលំអិតលើរឿងនេះអ្នកនាំពាក្យក្រសួងរៀបចំដែនដីលោកសេងលូតបានប្រាប់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅរសៀលថ្ងៃទី27មិថុនានេះថាក្រសួងបានយកសំណើប្រជាពលរដ្ឋទៅពិនិត្យហើយតែអ្នកនាំពាក្យរូបនេះមិនភ្លេចបញ្ជាក់ថាប្រជាពលរដ្ឋមិនបាច់មកតវ៉ាច្រើនបែបនេះទេគ្រាន់តែដាក់លិខិតទៅរដ្ឋបាលក្រសួងបានហើយពីព្រឹកមិញនេះក្រសួងបានចាត់មន្ត្រីទទួលបន្ទុកចុះទៅជួបបងប្អូនប្រជាពលរដ្ឋហើយទទួលយកសំណើរបស់បងប្អូនមកពិនិត្យហើយកន្លងមកបងប្អូនប្រជាពលរដ្ឋគាត់មិនបាច់អញ្ជើញមកច្រើនកោះកោអញ្ចឹងក៏បានដែរផ្ញើតែលិខិតសំណើនោះមកតាមរយៈរដ្ឋបាលក្រសួងដាក់ជូនថ្នាក់ដឹកនាំដើម្បីសុំការអនុញ្ញាតជូនទៅថ្នាក់ដឹកនាំឬក៏ក្រុមការងារដែលទទួលបន្ទុកកិច្ចការនៅក្នុងភូមិសាស្ត្រហ្នឹងពិនិត្យដើម្បីលើកយោបល់ត្រឡប់មកវិញអញ្ចឹងក្រសួងបានទទួលហើយយកទៅពិនិត្យហើយ